Away the chum chong lurk your mouth to rip Chinese goo had Paul Ruka Mula had Naka dual lum robapu maped like car. Tony brought up bomb on my young jiran chong trip ta ta mean plona, but dual rum lum a quang little bob the richan my young die ru ot. Pragona, Satana castle command and protect dotated. The men made the numb like car. Throw a cheer for rat dual rum lumno, VM and doy near. My young men, June, no big crowd, and then some complete young nung, governor, I think a cheer catal or to a young can the chung, stook crowd lang, but then cap June. The bay room door made that Cambodia Jane Mark got her barn. Young Nagadai, Satana canners rock mime and doy near no Libby, Tunisia, Reno, Romani, Egypt. Philippines, or Indonesia, I nung nute. Grant that ha, sorop tau vi, doi ta knia nung. Gu me dung nuam, dal ut an ta, kluon chil brok klang. Doi Gaddafi, Ben Ali, Ceausescu, Hosni Mubarak, Marcos Rico, Suharto. Dung oni, tai ta kit ta kluon lo o, jen nea sung kroh prate. ប្រទេសរបស់ខ្លួនចាំបាច់ត្រូវតែមានខ្លួនត្រូវតែបន្តកាន់អំណាចរហូតដល់អាយុ80កោសិបដោយអាខ្វាងវាថានឹងឬក៏រហូតដល់ថ្ងៃស្លាប់តែទីបំផុតពួកវាក៏រត់មិនរួចពីត្រូវប្រជាជនបះបោបណ្ដេញឲ្យចុះចេញពីបល្ល័ង្កខ្លះក៏ត្រូវពួកឧទ្ទាមសម្លាប់ដូចកែដូចឆ្មាមានកាដាហ្វីសេអូសេស្គូជាដើមប៉ុន្តែក៏ត្រូវបង្ខំចិត្តរត់ចោលស្រុក ដោយបណាលីឬត្រូវចាប់ត្រូវកាត់ទោសដោយសូហារតូមូបារ៉ាក់ឯនឹងបាទការបះបោររបស់ប្រជាជនដល់ពួកអាខ្វាងវាហៅថាបដិវត្តពណ៌ស្អីផងវានឹងក្រោយដែលមានបដិវត្តពណ៌នៅអឺរ៉ុបខាងកើតនៅអាហ្វ្រិកខាងជើងនៅមជ្ឈិមបូព៌ាដែលបានជោគជ័យខ្លះបរាជ័យខ្លះកើតឡើងប្រងព្រាតប្រឆាំងនឹងពួកមេដឹកនាំផ្ដាច់ការ រួចមកហើយតាំងតពីទសវត្សឆ្នាំ1950មកបាទទសវត្សខ្មែរអាចនឹងត្រូវប្រើពេលយូរបន្តិចព្រោះប្រជាពលរដ្ឋខ្មែរភាគច្រើនហាក់ដូចជាបាក់ស្បាតនិងសោកនាដកម្មដែលកើតឡើងផ្ទួនផ្ទួនគ្នាក្នុងសង្គ្រាមនិងរបបប្រល័យពូជសាសន៍ជាច្រើនទសវត្សកន្លងមកនេះក៏ប៉ុន្តែលក្ខខណ្ឌដែលនឹងបំផ្ទុះបដិវត្តប្រឆាំងរបបដេរីឆាន មានកាន់តែច្រើនឡើងហើយយើងសង្កេតឃើញថាអាខ្វាងវាបានចេញទៅចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យញឹកញាប់ណាស់គឺដើម្បីវាយកឱកាសនេះឃោសនាឲ្យគណៈបករបស់វាផងដែលជាគណៈបកយួនបង្កើតឲ្យមកត្រួតត្រាលើក្បាលខ្មែររឿងនេះយុវជនខ្មែរក៏ចាប់ផ្ដើមយល់ដឹងកាន់តែច្រើនអាខ្វាងវាក៏ឆ្លៀតឱកាសនេះជេរប្រតិកអ្នករិះគន់វា ឬក៏គណៈបកប្រឆាំងដែលវាខ្លាចថានឹងឈ្នះឆ្នោតម្ដងទៀតព្រោះគណៈបកវាពំបានធ្វើឲ្យប្រជាពលរដ្ឋក្នុងរយៈពេល30ឆ្នាំកន្លងមកនេះមានសេចក្តីសុខសមនឹងពេលវេលានោះទេក្រៅពីត្រូវវាគៀបសង្កត់បំបត្តិសិទ្ធិសេរីភាពនិងបង្ហាញឲ្យឃើញថាគ្មានទេយុត្តិធម៌នៅក្នុងសង្គមកម្ពុជា ក្រោមអំណាចរបស់ពួកអាខ្វាងពួកគណៈបកប្រជាជនដែលយល់មកកើតនេះបាទនិស្សិតរៀនចប់កាន់តែច្រើនបានទទួលសញ្ញាបត្រសញ្ញាឃើញឲ្យអស់នឹងតែការងារពុំសូវមានឲ្យគេធ្វើនេះគឺជាកត្តាអនុក្រោះដល់ការបដិវត្តរបស់យើងបាទអ្នកចេះដឹងដែលគ្មានការងារធ្វើសមតាមសមត្ថភាពនិងចំណេះដឹងរបស់គេ การจำนวนล้างการได้จราเรียงรอยคายเรียงรอยฉน้ำบ่ารัฐบาลในระบอบเดริชานเวียปุ่มบานกิดกูบาลพซาการเงียจำตัวตัวนิสัตไม่ทำไมคือนิสัตคือนิสัตเรียนจับไม่ทำไมจังนูเลยนี่คือจะกรุณาสำหรับปูเวียแต่จะเรื่องละอสำหรับปูยืงกรรมกรรมจะก็จะประพบสำคัญมวยติด สำหรับบังการจำนวนเนี่ยปฏิวัติและขั้นการเงียนสรกขมายเนาตายหยับเยินประเบียวัดอปะปรมาเนาตีบถึงอันนี้สัตจีดามหาจิมูลหาจิดามหาละอสำหรับจุมรุ่งกับบาบาวเจกันตา
អនុក្រោះដល់ការក្រោកឡើងរបស់ប្រជាពលរដ្ឋខ្មែរប្រកបណាសម្រាប់ស្រុកខ្មែរយើងចាំបាច់ត្រូវតែប្រើការបដិវត្តអាហិង្សាព្រោះមកទល់នឹងពេលនេះយើងពុំមានក្រុមប្រដាប់អាវុធណាអាចធ្វើសកម្មភាពរំខានរបបដេរិឆានរបស់អាខ្វាក់និងប៉ាពួរវាបានតាំងតែពីមានប្រតិបត្តិការភ្នំភ្លើងរបស់ឈុនយ៉ាសិតនៅចុងឆ្នាំ 2019នៅជាប់គុកនៅឡើយបាទមានពាក្យប្រចាំអារាមដែលអាខ្វាងវាខំប្រាប់ខ្មែរថាអូឈុនយ៉ាសិតបានចងកសម្រាប់ខ្លួននៅក្នុងគុកទៅហើយអីហ្នឹងការពេតឈុនយ៉ាសិតនៅក្នុងគុកនៅឡើយទេបាទនៅផេនស៊ីលវេនីយ៉ាអាចនឹងរងចាំការលើកលែងទោសពីប្រធានាធិបតីអាមេរិកកាំងមិនដឹងជាសម័យលោក ដូណាល់ត្រាំឬក៏យ៉ាងណានោះទោះជាសកម្មភាពតវ៉ាអហិង្សាក៏ពួកអាចងរៃខ្វាងវាព្យាយាមទប់ស្កាត់វាបំបាក់ផងដែរបាទរឿងនេះជារឿងល្អសម្រាប់យើងទៀតព្រោះបើពួកវាកាន់តែសង្កត់សង្កិនប្រជារាស្ត្រប្រជារាស្ត្រក៏កាន់តែមានលេសនិងក្រោកឡើងឬបំរាស់តស៊ូកាន់តែខ្លាំងក្លាម្យ៉ាងទៀត ចំណងតេតតងរវាងប្រជាពលរដ្ឋនិងកងទ័ពលើលែងតែពួកកងកម្លាំងពិសេសកងអង្គរៈរបស់ពួកអាខ្វាងអាមេដឹកនាំឯនឹងបាទទំនាក់ទំនងនេះនឹងជួយឲ្យការងើបឡើងរបស់ប្រជាពលរដ្ឋខ្មែរបានសម្រេចជោគជ័យមានប្រភពមួយចំនួនបានប្រាប់ខ្ញុំថាធ្វើបើនៅក្នុងកងទ័ពសពថ្ងៃដែលភាគច្រើនជាតបហេងសំរិន ហើយយើងដឹងអស់ហើយស្ដេចសៀនុជាអ្នកនិយាយក្នុងកងទ័បហេងសំរិននឹងតាំងតពីដើមទសវត្សឆ្នាំ1980ដល់ពេលដែលកងទ័ពបូដួយរបស់ពួកអាកន្តូវាដកចេញពីកម្ពុជាទៅវិញក្រោមសម្ពាធដ៏ច្រើនមហិមារបស់អន្តរជាតិនឹងក៏មានយួនចូលមកពួនសំងំនៅក្នុងកងទ័ពនោះមិនតិចទេ បាទយ៉ាងណាក៏ដោយនៅតែមានខ្មែរដែលស្រឡាញ់ប្រទេសជាតិហើយស្អប់យួនក៏មិនតិចផងដែរអ្នកទាំងនេះមិនលងងងរហូតមិនយល់ថាកម្ពុជាកំពុងប្រឈមនឹងគ្រោះរលាយជាតិសាសន៍នោះទេបាទដើម្បីរៀបចំបដិវត្តអហិង្សាឬបដិវត្តសន្តិភាពមិនបង្ហូរឈាមត្រូវមានស្នូលចាត់តាំងច្បាស់លាស់ កាលពីឆ្នាំ1960លោកប្រធានាធិបតីJohn F. Kennedyបានមានប្រសាសន៍យ៉ាងគួរឲ្យចងចាំថាអ្នកដែលធ្វើឲ្យបដិវត្តអហិង្សាមិនអាចកើតមានបាននិងធ្វើឲ្យបដិវត្តហិង្សាជៀសមិនរួចបានសេចក្តីថាបើសិនជាហាមិនឲ្យបងប្អូនខ្មែរធ្វើការតវ៉ាដូចជាបងប្អូន អ្នកបង្កកធ្វើការតវ៉ាហ្នឹងថាហាមគៀបសង្កត់ច្រើនពេកថ្ងៃណាមួយច្បាស់ជានឹងកើតការបះបោបង្ហូរឈាមជាពុំខានលោកនិយាយអញ្ចឹងបាទសប្តាហ៍ថ្ងៃនេះពួកអាដេរិឆានវាព្យាយាមជំរុញឲ្យខ្មែរធ្វើបដិវត្តហិង្សានេះអាចជាផែនការចង់សម្រាប់ខ្មែររបស់ពួកអាកន្តូបក៏មិនដឹងដោយវានឹងចេញមកបង្ក្រាបការតវ៉ាគ្រប់រូបបែប ចាប់ដាក់គុកនៅអ្នកដែលសស្រាក់សស្រាំក្នុងការតវ៉ាប្រឆាំងនឹងការគ្រប់គ្រងហើយនឹងនយោបាយដីធ្លីដែលសែនអយុត្តិធម៌របស់ពួកវាការហាមិនអោយធ្វើបដិវត្តពណ៌មិនអោយតវ៉ាដោយអ្នកដែលឈឺចុកចាប់ព្រោះតែភាពល្ងីល្ងើនៃរបបដេរិឆានជាការជំរុញឲ្យជនរងគ្រោះចូលរួមបដិវត្តហិង្សាបង្ហូរឈាមបានកាន់តែងាយបាទ លោកនាងមានស្ដាប់ជាទីគោរពប្រហានខ្ញុំនឹងលើកយករឿងធ្វើការបះបោអាហិង្សានេះមកជម្រាបលោកនាងតនៅថ្ងៃក្រោយហើយមុននឹងជម្រាបលាថ្ងៃនេះខ្ញុំសូមអរគុណអ្នកស្រីគឹមយ៉ាសាដែលបានបញ្ចូលលុយបាទបានយកលុយទៅដាក់នៅក្នុងគណនីរបស់ខ្ញុំ100ដុល្លារគឺ50ដុល្លារជាជំនួយដល់វិទ្យុខ្មែរពិភពលោក ប្រចាំខែមេសានិង50ដុល្លារទៀតសម្រាប់ខែអូសភាសូមអរគុណអ្នកស្រីយ៉ាងជ្រាលជ្រៅបាទអ្នកស្រីជួយមករហូតហើយលោកអ្នកនាងមិត្តអ្នកស្ដាប់ដទៃទៀតក៏អាចជួយគាំទ្រវិទ្យុខ្មែរពិភពលោកដោយផ្ទេរលុយចូល Account Bank of America
ban mentan au protein na te ba ban au borte ai da swift code ba swift code ke b o f a u s 3 n b o f ke bank of a u s ke america u s 3 n ke sarat amrik ning swift code b o f a u s 3 n lek 3 hai enter ចំពោះ routing គឺទីស្នាក់ការរបស់ធនាគារ routing number គឺ 05 10 00017 គឺលេខ 05 10 00017 រីឯលេខបញ្ជីគឺ 004 123 109 428 ម្ដងទៀត 004 123 109 428បាទខ្ញុំនឹងបង្ហោះសេចក្តីលម្អិតនេះនៅលើ website វិទ្យុខ្មែរពិភពលោកបាទលោកអ្នកនាងអាចជួលអាចដាក់បញ្ចូលលុយចូលហើយទូរស័ព្ទមកប្រាប់ខ្ញុំក៏បានឬ email មកប្រាប់ខ្ញុំក៏បានបាទ sansavit@gmail.com រីឯទូរស័ព្ទគឺលេខ 678 78 78 678មាននៅលើ website បាទហើយខលមកខ្ញុំបានទោះជាខ្ញុំនៅទីណាក្នុងពិភពលោកនេះបាទកាលពីម្សិលមិញមានលោកអ្នកដែលប្រាថ្នាចង់ជួយបងប្អូនខ្មែរក្រីក្រនៅស្រុកខ្មែរលោកចង់ផ្ញើប្រាក់ជាឆែកមកខ្ញុំតែដល់ខ្ញុំមិនបាននៅផ្ទះបាទ លោកចង់ឲ្យផ្ញើទៅស្រុកខ្មែរខ្ញុំក៏បានជម្រាបទៅថាឲ្យលោកតាក់ទងជាមួយនឹងកញ្ញាដារាវីបាទឲ្យចូលទៅក្នុង Facebook តាក់ទងនាមតាម Facebook ទៅឈ្មោះ កណនីរបស់នាងគឺ D A R A V Y តារាវីតែបើប្រាថ្នាចង់ឲ្យវិទ្យុខ្មែរពិភពលោកជួយផ្សព្វផ្សាយថែមទៀតលោកអ្នកនាងអាចផ្ញើបច្ច័យទៅលោកមាសវណ្ធានៅឯភ្នំពេញក៏បាន ផ្ញើជា Western Union ឬក៏ស្អីអញ្ចឹងទៅបាទនឹងធ្វើម៉េចទេឲ្យយកហ្វ្រីបានទេជួយមានវន្ធីឯណោះផងថ្លៃសាំងឬអីហ្នឹងគេនឹងនាំយកទៅជូនដល់ដៃអ្នកដែលលោកអ្នកនាងប្រាថ្នាចង់ជួយដូចថ្មីថ្មីនេះយើងបានជួយទៅលោកស្អីគឹមសុកឬក៏ទៅឈ្មោះស្អីគឹមកងរាយាស្អីស្អីអញ្ចឹងបាទ បាទលេខទូរស័ព្ទរបស់លោកក្មួយមានវន្ធាគឺ093 417 385ម្ដងទៀត 097 47 13 85បាទ 097 47 13 85 មានវន្ធានឹងយកទៅឲ្យដល់ដៃហើយក៏នឹងថតសម្លេងអរគុណឯនឹងមកទៀតបាទខ្ញុំនឹងជួយផ្សព្វផ្សាយជូនរឿងនេះយើងជួយបានដោយស្មោះបាទតែក៏មានអ្នកទទួលលុយខ្លះគេមានចិត្តមានស្មោះហ្នឹងវាក៏មិនដឹងជានិយាយយ៉ាងណាទេរឿងនេះខ្ញុំពិបាកនឹងដឹងនឹងស្ទាបស្ទង់បានណាបាទព្រោះមើលចិត្តគេមិនធ្លុះ មានដូចជាកាលមុននឹងខំជំរុញឲ្យលោកអ្នកនាងជួយគ្រប់គ្រងភិក្ខុឈុតសរ៉ាត់ធ្វើចំការអត់សារធាតុគីមីហ្នឹងបាទការធម្មជាតិមិនដឹងជាខ្មោចចូលអីទេលោកឈុតសរ៉ាត់ហ្នឹងកັບលុយគេឲ្យរត់បាត់ទៅបាទសក់ថ្ងៃហ្នឹងមិនដឹងទៅពួននៅក្រហែងណាទេបាទ អ្នកនៅខាងស្វីសបានខំជួយជាលុយជាកាក់ឲ្យទៅពង្រីកបាទទៅទិញដីដើម្បីពង្រីកគម្រោងដាំបន្លែធម្មជាតិតែលោកនេះបានយកលុយគេរត់បាត់ទៅឥឡូវនេះជាទីមេត្រីមានរឿងមួយទៀតដែលខ្ញុំចង់ជម្រាបពាក់ព័ន្ធនឹងបន្លែអត់សារធាតុគីមីព្រោះមានមិត្តអ្នកស្ដាប់ ម្នាក់ដែលប្រាថ្នាចង់ទៅស្រុកខ្មែរហើយមិនហ៊ានទទួលទានបន្លែនៅទីផ្សារបាទព្រោះខ្លាចមានពឹសពុលប្រជាបន្លែយួន
บันตุรศัพท์มักสัวขย่อมมันปีเลยตุรศัพท์ห้างโลกบรรลัยพลายเชอร์ธรรมจีตเหม็นเมียนปราสาทเทียดกีมีดานเมียนเนียงสวรรค์ภูมิเจเนจัดกาบาสิกได้ลมเอ็ดลงในเนียงดาคลายบรรลัยยวนเมียนเลยนำปูจราหนึ่งตัวเตียนตาให้อายหนุ่มเมียนไปหาเรื่องคลามเรื่องประมัดสมคอลตัวเล็กนี่บ่า โซนดับปรมปีหกสบูนหามุ้ยเก่าปีมาดองเตี้ยโซนดับปรมปีหกบูนหามุ้ยเก่าปีหรือปุ่มโนเซเลโซนแปดสับปรมปีสามสับสายปรั้มเก่าปีโซนแปดสับปรมปีสามสับสายปรั้มเก่าปีสมออกก้นบ่าเอาลงในเนียงไม่ได้สตาร์ทที่กรุ๊ปประมาณเป็นนี้เป็นนู่นไงนี้สมเป็นนี้เป็นนู่นไงนี้สมจัดแต่ทำในบ่าอย่างบ้านซันสวิตสมออกก้นลงในเนียงแล้วตามสตาร์ท